Ok, xung quanh cùng một căn Phnompenh Technology cứ ngày ní cứ nhom bằng hai một phone tiện tôn tên năng videoមួយទៀតគឺតាក់ទងនឹង Microsoft Windows Server បងប្អូនធ្លាប់ស្គាល់ហើយក្រុមហ៊ុន Microsoft គឺជាក្រុមហ៊ុនមួយដែលបង្កើត Windows ដូចជា Windows HP Windows Vista Windows 7 Windows 8 Windows 10 អញ្ចឹងហើយបងប្អូនខ្លះក៏ស្គាល់ Windows Server ដែរគឺមាន Windows Server 2000 2000 Windows NT ឬក៏ Windows Server 2008 2012 និង 2016 ឬក៏ 2019 ជាងនៅក្នុងវីដេអូនេះដែរគឺខ្ញុំបង្ហាញបងប្អូនអំពីfeature មួយចំនួនដែលមាននៅក្នុង Windows Server 2016 ថាវាមាន feature អ្វីខ្លះដែលថ្មីសម្រាប់ Windows Server 2016 ហើយវាខុសគ្នាយ៉ាងម៉េចជាមួយ Windows Server 2012 ចឹងមុននឹងយើងឈានដល់ server យើងយល់ពីនិយមន័យ Windows Server សិន Okay what is Windows Server ចឹងក្នុងវីដេអូនេះខ្ញុំធ្វើ2016ទេអូខេខ្ញុំកែដាក់16វិញអូខេចឹងយើងត្រូវយល់ពី server គឺជាម៉ាស៊ីនមេមួយសម្រាប់បម្រើរាល់តម្រូវការរបស់ម៉ាស៊ីនកូន client និងម៉ាស៊ីន server ដទៃទៀតចឹងសួរថាហេតុអីយើងចាំបាច់ប្រើ server ចឹងមានន័យថា server គឺមានតួនាទីសម្រាប់គ្រប់គ្រង share ទិន្នន័យ share ឯកសារទៅកាន់ client ដោយមានហេដ្ឋារចនាសម្ព័ន្ធត្រឹមត្រូវអញ្ចឹង feature អ្វីខ្លះដែលមាននៅក្នុង Windows Server 2012 ទី1 feature ដែលមាននៅក្នុង Windows Server 2012អូខេចឹងខ្ញុំបើក file មកសិនអូខេនេះគឺជា feature នៅ Windows Server 2012 និង Windows Server 2016 ចឹងគឺតាក់ទងទៅនឹង Windows Server 2012 អាចធ្វើបាននិង 2016 អាចធ្វើបានណាអញ្ចឹងតាក់ទងនឹងសមត្ថភាព hardware ឬក៏ memory support Windows Server 2012 R2 វា support up បានត្រឹមតែ 4 TB ទេតាក់ទងនឹង physical memory support រីឯ Windows Server 2016វា up ដល់ 24 TB អញ្ចឹងបានវាច្រើនជាងគុណនឹង 3 ហើយមួយទៀតតាក់ទងទៅនឹង physical host ឬក៏ processor support អានេះវាបានដល់ 320 LPS អានេះបានដល់ 512 អញ្ចឹងគឺ feature 2016វាខ្ពស់ជាងហើយមួយទៀតតាក់ទងនឹង visual memory មានថា VM គឺ Windows Server 2016វា up ដល់ 1 TB រីឯWindows Server 2016វាដល់ 12 T 12បានតែ 1 T ទេហើយតាក់ទងនឹង Visual Machine Processor Support នៅ Windows Server 2016យើងអាច support ទៅដល់ 64 VPS per VM រីឯនៅ Server 2016នេះវិញវា support ទៅដល់ 240 VPS ដល់ 2012វា support តែ 64 ទេអញ្ចឹងវាខុសគ្នា 3 ដងចឹងតាក់ទងនឹង feature ថ្មីដែលល្អជាង Windows Server 2012ដែលខ្ញុំចង់បង្ហាញអ្នកទាំងអស់គ្នាអូខេអានឹងតាក់ទងនឹង feature មួយចំនួនទេនេះគឺតាក់ទងទៅនឹង storage គឺតាក់ទងទៅនឹងអីដែល Windows Server 2012 12R2 និង Windows Server 2016ដូចជា auxiliary service អញ្ចឹង Windows Server 2012អាចធ្វើបាន 12R2 ក៏អាចធ្វើបាន 16ក៏អាចធ្វើបានប៉ុន្តែ Dynamic Access Control 2012អាចធ្វើបានទេ R2 បានធ្វើបាននិង16ធ្វើបានរីឯ Just in as admin ឬក៏ Just in time 2012 R2 និង2012ធម្មតាអាចធ្វើបានទេប៉ុន្តែ16អាចធ្វើបានទាំងអស់អញ្ចឹង feature មួយចំនួននិង feature ផ្សេងទៀតដែល Windows 2012ឬក៏12 R2 ធ្វើឲ្យបានអញ្ចឹង Microsoft គាត់បាន build និង upgrade ទៅកាន់ Windows Server 2016ដែលអាចធ្វើបាននៅអ្វីដែល Microsoft version ចាស់អាចធ្វើបានចឹងនេះគឺជា feature មួយដែលខ្ញុំចង់ឲ្យបងប្អូនដឹងតាក់ទងនឹង Windows Server 2016ដែលយើងធ្លាប់រៀន Windows Server 2008 2012យើងដឹងហើយអូខេហើយតាក់ទងនឹង interface របស់វានេះគឺជា interface របស់វា interface របស់វាវាដូចទៅនឹង Windows Server 2012ដែរហើយវាដូចនឹង Windows 10យើងធ្លាប់មើល Windows 10គឺយើងស្គាល់ហើយ interface Windows Serverចឹងយើងបានស្គាល់ពី feature វាយើងស្គាល់ពីអីចឹងយើងយល់ពីយមន័យវាទៀតថា Windows Server យើងប្រើសម្រាប់ធ្វើអីយើងប្រើសម្រាប់ចែកចាយ file share file ទៅឲ្យ client ចឹងនេះគឺជា feature និងជាការណែនាំដំបូងនៃ Windows Server 2012របស់យើង
ចឹងយើងរៀនទៅមុខទៀតយើងនឹងយល់ស៊ីជម្រៅថាតើ Windows Server នឹងយើងអាចធ្វើឲ្យបានខ្លះហើយយើងប្រើវានៅពេលណាហើយអ្វីបានយើងចាំបាច់ប្រើវាអូខេតកតងទៅនឹងការ Introuduct Windows Server 2016ត្រូវបានបញ្ចប់បើសិនជាមានកន្លែងណាខុសឆ្គងសូមបងប្អូនខាងតែអបិទោសនិងជួយ Subscribe Channel របស់ខ្ញុំមួយផងរាល់កំហុសខុសឆ្គងបងប្អូនអាចកន្លែងណាមិនល្អអាច comment នៅខាងក្រោមខ្ញុំនឹងព្យាយាមកែរាល់កំហុសដែលមាននៅក្នុងការបង្ហាញបងប្អូនទាំងអស់គ្នានៅ Windows Server ខ្ញុំក៏អត់មានចែកដែរគ្រាន់តែដឹងខ្លះៗយើងចែកម្លែកគ្នាទាំងអស់គ្នាដើម្បីជាចំណេះដឹងមួយដើម្បីធ្វើការទាំងអស់គ្នាសូមអរគុណ